Nhiều lần lúc này cả nhà sẽ đi cột đang chỉ tìm thấy xong cột chơi luôn những cái phần này cam chịu đang sạch áo. Nên chúng xong chúng được chút nó lúc này lại cả nhà phong đài cam chịu đang sạch áo ở bậc thang lang để ăn cà phê lập tức bờ sắt áo rào, tức bờ sắt áo rào. Rồi bán phần lang để ăn cà phê lập tức bờ sắt áo rào để thắt kéo ca cột rộng to rồi bớt xa kha cả bát gồm hòm Campuchia đi chinh nông bình. ពិសេសទឹកបរិសុទ្ធអារ៉ាមានន័យថាលោកអ្នកបាននឹងកំពុងចូលរួមយ៉ាងសកម្មក្នុងសកម្មភាពមនុស្សធម៌ទឹកបរិសុទ្ធអារ៉ាជាទឹកបរិសុទ្ធដែលមានសមត្ថភាពនិងគុណភាពឈានមុខគេដែលមានការទទួលស្គាល់ពី ISO 9001:2008 ប្រព័ន្ធសមត្ថភាពម្ហូបអាហារ HACCP ថ្នាក់ជាតិអន្តរជាតិនិងស្តង់ដារជាតិកម្ពុជា CS 009:2005 លោកអ្នកទំនាក់ទំនងជាឧត្តមនឹងរាយតាមប្រព័ន្ធទូរស័ព្ទ023 430 929 ដើម្បីអបអរសាទរការបានទីតាំងថ្មីសាលារៀនសុវណ្ណភូមិខេត្តសៀមរាបដែលផ្ដល់ជូនថ្នាក់ចំណេះទូទៅខ្មែរចាប់ពីមាត្រាដល់ថ្នាក់ទី12និងភាសាអង់គ្លេសទូទៅគ្រប់កម្រិតលក្ខណៈពិសេសរបស់សាលារៀនសុវណ្ណភូមិគឺអគារសិក្សាផ្ទាល់ខ្លួនកម្មវិធីសិក្សាមានការទទួលស្គាល់ពីក្រសួងអប់រំយុវជននិងកីឡាប្រជុំគ្រូបង្រៀនល្អៗមានបទពិសោធន៍និងជំនាញច្បាស់លាស់សម្ភារៈឧបទេសសម្បូរបែបតាមកម្រិតសិក្សានីមួយៗនិងទទួលកុមារឲ្យស្នាក់នៅពេញមួយថ្ងៃវគ្គសិក្សាថ្មីចូលរៀននៅថ្ងៃទី8តុលាឆ្នាំ2013ទីតាំងថ្មីទី16ខេត្តសៀមរាបស្ថិតនៅផ្លូវ7មករាភូមិជន្លង់សង្កាត់សាលាកំរើកក្រុងសៀមរាបខេត្តសៀមរាបលោកអ្នកទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ063 666 48 48 015 838 011 015 838 012 និង015 838 013 ប្រសិនបើលោកអ្នកនាងមានបញ្ហាចំពោះសុខភាពសូមកុំភ្លេចទំនាក់ទំនងជាមួយនឹងមជ្ឈមណ្ឌលព្យាបាលជំងឺមហារីក Khmer Cancer Center មានដំណើរការមន្ទីរពេទ្យ4លំដាប់អន្តរជាតិស្ថិតនៅប្រទេសសិង្ហបុរីគឺមន្ទីរពេទ្យ Linigal មន្ទីរពេទ្យ Mount Elizabeth មន្ទីរពេទ្យ Khmer East និងមន្ទីរពេទ្យ Mount Elizabeth Novena លោកអ្នកអាចទំនាក់ទំនងទីស្នាក់ការភ្នំពេញដែលមានលេខទូរស័ព្ទ015 89 75 និង 76 077 28 18 99 និង 012 57 27 10 លោកអ្នកជាទីគោរពនិងជាទីមេត្រីចាត់ថ្ងៃនេះកម្មវិធីយដឹងសកលសូមលើកយកប្រធានបទមួយដែលពាក់ព័ន្ធទៅនឹងជំងឺក្រពះពោះវៀនថ្លើមនិងបំពង់រំលាយអាហារឥឡូវនេះលោកវិជ្ជបណ្ឌិតបានអញ្ជើញចូលរួមហើយដូច្នេះខ្ញុំសូមបង្ហាញសមត្ថភាពភ្ញៀវតែម្ដងសូមក្រុមជើងលោកអ្នកនាងតាមដានទស្សនាចាសូមជឿសួរលោកវិជ្ជបណ្ឌិតចាលោកស្រីវិជ្ជបណ្ឌិតចាអរគុណណាស់ថ្ងៃនេះគឺយើងបានជួបគ្នាម្ដងទៀតលោកវិជ្ជបណ្ឌិតកម្ពុជាលោកកំអាងជួបគ្នាម្ដងទៀតប៉ុន្តែសម្រាប់លោកស្រីវិជ្ជបណ្ឌិតគឺលើកទី1ថ្មីចាបាទចាអញ្ចឹងឥឡូវនេះចាប់ផ្ដើមពីលោកវិជ្ជបណ្ឌិតកំអាងជាបឋមសិនចាបាទជាបឋមសូមគោរពសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីហើយនាងកញ្ញាទាំងអស់និងទស្សនិកជនរបស់ទូស្ថានីយ៍ទូបាយ័នជាទីគោរពថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ដែលបានចូលរួមក្នុងកម្មវិធីជាថ្មីម្ដងទៀតនៅក្នុងនីតិយល់ដឹងសកលដោយយើងនឹងមានប្រធានបទស្ដីអំពីជំងឺរលាកថ្លើមកាពះពោះវៀនដាក់ច្រើនប៉ុន្តែប្រហែលយើងបានពិភាក្សាជាពិសេសទៅលើជំងឺថ្លើមប្រភេទ C ដែលយើងចង់និយាយនៅពេលនេះបាទហើយនឹងរបៀបព្យាបាលថ្មីទាំងឡាយដែលពេលនេះយើងមានវាគ្មិនមកពីបរទេសមួយរូបចូលរួមដែរគឺលោកស្រីវិជ្ជបណ្ឌិត Andrea please introduce yourself to our audience please Thank you very much. My name is Dr. Andrea Ranyakovan. I came from Singapore. My specialty is I'm a gastroenterologist and I work in the Mount Elizabeth Hospital, which is one of the largest private hospitals in Singapore. And it's my pleasure to join you this evening to provide this talk. លោកស្រីវិជ្ជបណ្ឌិត Andrea គាត់មានឯកទេសផ្នែកកាពះពោះវៀនតែគាត់សប្តាហ៍ថ្ងៃនេះគាត់បម្រើការងារនៅមន្ទីរពេទ្យឯកជនដ៏ធំមួយនៅប្រទេសសិង្ហបុរីគឺ Mount Elizabeth ហើយលោកស្រីគាត់មានកិត្តិយសជាខ្លាំងដែលបានចូលរួមនៅក្នុងឱកាសនេះតាមរយៈនីតិយល់ដឹងសកលបាទ វិជ្ជបណ្ឌិតយើងថ្ងៃនេះគឺមានចំនួន2រូបគឺមានវិជ្ជបណ្ឌិតកម្ពុជាមួយរូបនិងវិជ្ជបណ្ឌិតបរទេសមួយរូបគឺលោកស្រីវិជ្ជបណ្ឌិត Andrea លោកស្រីគឺជំនាញឯកទេសជាបាលជំងឺក្រពះពោះវៀនថ្លើមនិងបំពង់រំលាយអាហារមកពីមន្ទីរពេទ្យ Mount Elizabeth ប្រទេសសិង្ហបុរីហើយអ្វីដែលយើងធ្វើថ្ងៃនេះគឺយើងចង់ចែករំលែកនៅបទពិសោធន៍ក៏ដូចជាផ្លាស់ប្ដូរនៅបទពិសោធន៍គ្នាបាទត្រូវហើយព្រោះថានៅក្នុងនីតិនេះយើងមានវាគ្មិនមកពីប្រទេសខាងក្រៅអញ្ចឹងគឺថាជាពិសេសមកពីសិង្ហបុរីដែលជាប្រទេសមានការរីកចម្រើនខ្លាំងផ្នែកវិទ្យាសាស្ត្រ
ហើយគាត់បានចូលរួមក្នុងការចែករំលែកបទពិសោធន៍ទាំងឡាយដែលមាននៅក្នុងការព្យាបាលដើម្បីចូលរួមចំណែកផ្ដល់ជាបទពិសោធន៍ក៏ដូចជាស្វែងរកនៅការរីកចម្រើនថ្មីៗទៀតសម្រាប់ផ្នែកវិទ្យាសាស្ត្រនៅប្រទេសកម្ពុជាយើងដែរបាទចាហើយម្យ៉ាងវិញទៀតយើងដឹងហើយថាបញ្ហាជំងឺគឺឥឡូវហ្នឹងយើងគិតថាប្រទេសជាតិមានការអភិវឌ្ឍមានការរីកចម្រើនពិភពលោកគឺថាចេះតែអាប់ដេតទៅហើយអញ្ចឹងជំងឺក៏វាអាប់ដេតទៅតាមនឹងដែរប៉ុន្តែអ្វីដែលយើងមិនសូវមានការព្រួយបារម្ភដែលហេតុថាប្រសិនបើមានអ្វីដែលកើតឡើងគឺយើងមានការទប់ស្កាត់ឲ្យរបៀបណាដោយការពារដោយព្យាបាលមិនអញ្ចឹងលោកញ៉ាំដែរចាឥឡូវនេះយើងនិយាយពីបញ្ហាជំងឺក្រពះពោះវៀនថ្លើមនិងបំពង់រំលាយអាហារហាក់ដូចជាច្រើនដោយលោកចាំដល់ភាសាអញ្ចឹងយើងគួរតែនិយាយពីចំណុចថ្លើមមុនណាថ្ងៃនេះយើងការគម្រោងយើងចង់ភាសាបានច្រើនតាមប្រអែកទៅរួចប៉ុន្តែដោយផ្អែកទៅលើពេលវេលាយើងឃើញថាប្រហែលយើងចាប់ផ្ដើមអ្វីដែលសំខាន់ហើយអ្វីដែលប្រជាជនកម្ពុជាយើងតែងតែមានការងឿងឆ្ងល់ហើយក៏ដូចជាបារម្ភច្រើនគឺបញ្ហារលាកថ្លើមហ្នឹងហើយជាពិសេសគឺជំងឺរលាកថ្លើមផ្សេងនេះអញ្ចឹងយើងក៏ចង់ដឹងដែរថាតើជំងឺរលាកថ្លើមយ៉ាងដូចម្ដេចហើយដោយសារឱកាសនេះយើងមានវិជ្ជាបណ្ឌិតមកពីបរទេសដែរអញ្ចឹងយើងចង់វិភាសាជាមួយគាត់ក្នុងការផ្លាស់ប្ដូរតើមានការវិធីព្យាបាលអីដែលថ្មីឬក៏វិធីសាស្ត្រណាដែលល្អប្រសើរអីក្នុងការព្យាបាលយ៉ាងណានោះគឺយើងចង់បានទទួលបទពិសោធន៍ថ្មីពីគាត់ដែរបាទចាអញ្ចឹងជំរាបសួរដល់លោកស្រីវិជ្ជាបណ្ឌិតឥណ្ឌ្រាចង់ជំរាបសួរថាតើខ្លាមានមុខអ្វីខ្លះនៅក្នុងខ្លួនមនុស្សយើងមានទូនពីធ្វើអីខ្លះចាចឹងសូមក្រុមជើង We would like to start with the question what is the function of the liver because we want to know what is the function of the liver. The liver is the largest solid organ in the body. It has a multiple functions. One of the most important is a detoxification when it converts certain products and metabolites into the active or inactive components. The second important function of the liver is the storage. It stores a lot of nutrients like sugar in the form of glycogen. It produces a lot of things like a bile. It produces some vitamins. It produces the factors which are responsible for clotting of the blood. And without the liver, our body will not be able to function. បាទខ្ញុំសង្ខេបខ្លីៗជូនបន្តិចទៅគឺថាថ្លើមនេះគឺជាសរីរាង្គមួយដែលហាប់បានថាដំណែនមិនអត់មានប្រហោងអត់មាននៅក្នុងទេគឺតាន់ណាហើយគឺជាសរីរាង្គមួយដែលមានមុខងារមួយយ៉ាងសំខាន់នៅក្នុងការបញ្ចេញជាតិពុលអញ្ចឹងហើយបានថាថ្លើមយើងនឹងមានមុខងារសំខាន់ក្នុងការបញ្ចេញជាតិពុលហើយក៏វាមានតួនាទីនៅក្នុងការផលិតនៅសារជាតិផ្សេងៗដូចជា glycogen ស្តុកនៅសារជាតិផ្សេងៗហើយផលិតនៅជាតិទឹកប្រមាត់ហើយនឹងក៏កត្តាកំណត់ជាតិផ្សេងៗអញ្ចឹងហើយបានជាកាលណាយើងមិនអាចរស់រានមានជីវិតបានទេបើមិនជាគ្មានថ្លើមឬក៏ថ្លើមមានមុខងារមិនធម្មតាព្រោះថ្លើមមានមុខងារយ៉ាងសំខាន់ដែលបានរៀបរាប់មកខាងលើនេះបាទ So if the liver is sick or infected with some virus or have some disease, we need to take care of that. So the patient usually seek the doctor and seek for the treatment. ចឹងហើយបានជាថាកាលណាថ្លើមយើងមានបញ្ហាឧទាហរណ៍ដូចជាថ្លើមនេះឈឺថ្លើមនឹងត្រូវរងនឹងការរលាកដោយសារពពួកវីរុសផ្សេងៗយើងត្រូវតែទៅជួបវិជ្ជាបណ្ឌិតឯកទេសដែលគាត់មានជំនាញខាងផ្នែកថ្លើមនេះដើម្បីឲ្យគាត់ផ្ដល់យោបល់ពីការព្យាបាលឬក៏មធ្យោបាយក្នុងការទប់ស្កាត់ទាំងឡាយអរគុណណាស់អញ្ចឹងនេះខ្ញុំសូមអនុញ្ញាតជំរាបសួរដល់លោកស្រីវិជ្ជាបណ្ឌិតឥណ្ឌ្រាបន្តទៀតថាតើជំងឺអ្វីខ្លះដែលច្រើនតែកើតញឹកញាប់ទៅលើថ្លើមហ្នឹង Nowadays, our detection rate improve a lot, so we can detect a lot of problems which can affect the liver. One of the commonest problems which affect the liver is a hepatitis. We have a hepatitis A, hepatitis B, hepatitis C, hepatitis E, hepatitis D, multiple hepatitis which the mode of transmission is different, and also the mode of liver infection and liver damage is different. The other things which affect the liver is the fat. We are dealing a lot with the fatty liver, which we call NASH, or other factors can damage the liver, like alcohol, certain drugs, certain medications can damage the liver. Then we have a rare group of the patient or rare group of the diseases, which are like what we call autoimmune diseases, some storage diseases. All these can affect the liver in a negative way. បើយើងនិយាយអំពីថាជំងឺថ្លើមនេះគឺថាវាមានមូលហេតុច្រើនណាប៉ុន្តែឥឡូវនេះដោយសារមធ្យោបាយនៃការរករកជំងឺថ្លើមនេះវាមានច្រើនហើយមានការរីកចម្រើននោះយើងអាចរកឃើញជាច្រើនទីមួយដែលយើងស្គាល់ច្រើនជាងគេនេះគឺថាការរលាកថ្លើមដោយសារពពួកវីរុស
ជាពិសេសគឺពួកវិរិយអេប៉ាទីតប្រភេទ A ប្រភេទ B C E D ប៉ុន្តែយើងស្គាល់ញឹកញាប់ជាងគេទៅនឹងសាឡាដែរយើងដឹង A ឬក៏ A ហ្នឹងហើយ B ឬក៏ B ឬក៏ C ហ្នឹងហើយតែយើងជួបញឹកញាប់ជាងគេហ្នឹងហើយប្រភេទអេប៉ាទីតឬក៏រលាកថ្លើមទាំងនេះគឺថាមានរបៀបក្នុងការឆ្លងខុសៗគ្នាហើយលទ្ធភាពនៃការបំផ្លាញថ្លើមដោយសារពពួកវីរុសទាំងអស់នេះក៏វាមានលក្ខណៈខុសៗគ្នាទៅតាមប្រភេទវីរុសដែលវាប៉ះពាល់ទៅលើថ្លើមផងដែរហើយក្រៅពីនេះវាមានជំងឺដែលបំផ្លាញថ្លើមដោយសារពពួកខ្លាញ់ប្រភេទខ្លះគឺថាកាលណាខ្លាញ់នឹងច្រើនស្តុកនៅក្នុងខ្លួនយើងវាអាចទៅបំផ្លាញថ្លើមរបស់យើងទៀតដែលហៅថា fatty liver ជំងឺថ្លើមដែលវាទៅស្តុកច្រើននៅក្នុងខ្លាញ់ខ្លាញ់ដែលស្តុកច្រើនក្នុងថ្លើមសំទោសអញ្ចឹងក្រៅពីនោះវាមានសារ៉ាជាតិស្វឹងណាពួកឱសថមួយចំនួនហើយនឹងករណីកម្រខ្លះគឺមានជំងឺគេហៅថា autoimmune disease ថាជំងឺដែលកើតឡើងដោយសារខ្លួនឯងបំផ្លាញខ្លួនឯងគេថាវាមានប្រព័ន្ធមួយគឺថាបំផ្លាញថ្លើមនឹងខ្លួនឯងតែម្ដងនេះគឺជាជំងឺដែលមិនសូវកម្រឃើញមានដែរបាទអញ្ចឹងទាំងអស់នេះគឺជាជំងឺដែលកើតមានចំពោះថ្លើមដែលអាចប៉ះពាល់ទៅលើថ្លើមយើងអាចដឹងអ្នកជំងឺមានជំងឺថ្លើមកើតឡើងចំពោះគាត់ហ្នឹងដូចថាបុគ្គលម្នាក់ហ្នឹងយើងអាចមើលរូបរាងខាងក្រៅដឹងដែរឬយ៉ាងម៉េចcan we know that this patient have a hepatitis or have the problem with the liver by his look or his appearance or not? If the hepatitis is causing the disease, we can't tell that this is just the hepatitis A, hepatitis B, hepatitis C, just looking at the patient. The patient needs a further physical examination and the investigation by the blood test, by certain ultrasound or certain scans. ជាទូទៅជាដើម្បីដឹងថាមនុស្សម្នាក់មានជំងឺថ្លើមមានរលាកថ្លើមយើងមិនអាចគ្រាន់តែកលេចមើលឃើញរូបរាងរបស់គាត់យើងអាចថាអូគាត់នេះមានជំងឺថ្លើម A B C ឬយ៉ាងណាទេអ្វីដែលសំខាន់គឺយើងត្រូវទៅឲ្យគ្រូពេទ្យពិនិត្យធ្វើការពិនិត្យលើរូបរាងកាយរួចហើយយើងនឹងធ្វើការពិនិត្យមួយចំនួនទៀតដូចជាពិនិត្យឈាមពិនិត្យអេកូឬក៏ពិនិត្យការពិនិត្យដទៃទៀតដែលចាំបាច់អាចកំណត់ថាតើគាត់ឈឺថ្លើមប្រភេទអីបាទនៅពេលដែលយើងមើលរូបរាងខាងក្រៅយើងអត់ដឹងថាបុគ្គលហ្នឹងមានជំងឺថ្លើមទេប៉ុន្តែថាយើងធ្វើយ៉ាងម៉េចបានយើងអាចជំរុញឲ្យបុគ្គលហ្នឹងឲ្យគាត់ទៅរកការពិនិត្យព្យាបាលឲ្យគឺថាគាត់ទៅ check មើលសុខភាពរបស់គាត់ណាថាគាត់កើតជំងឺថ្លើមឬក៏យ៉ាងម៉េចមានអាការៈអីធ្វើឲ្យគាត់មានការគិតឃើញថាគាត់ប្រហែលជាអត់ស្រួលហើយអញ្ចឹងគាត់ទៅទីពេទ្យ if we say that we cannot tell the patient that there is no any sign or symptom that he has a liver disease. How can we recommend this patient to go to see the doctor or to check out whether they have hepatitis or what? Because there is no sign or symptom. You are right. That's very difficult. Most of the patients who present to our clinics, if they are just a simple carrier for hepatitis B or hepatitis C, they come as asymptomatic, means they do not have a symptoms. However, sometimes patients may have a very vague symptoms, which are not really very pronounced, but very mild symptoms, like they feel tired, they feel lethargic, they just feel a little bit of unwell, they may lose the appetite. That's the reason why the patient usually come to your office to seek the doctor's attention or seek the doctor's help. However, if left as untreated, these diseases may progress. And when they progress, they cause what we call chronic liver disease. And that chronic liver disease may end up as a liver cirrhosis. At that point, usually patients have symptoms. If the patient comes to see us without the very prominent symptoms, just without some lethargy and tiredness, we will usually investigate what is the cause of this problem. We examine the patient and we do the blood test. Once we do the blood test, we will see on the result what is going on and then we further inform the patient about the result. បាទអញ្ចឹងដូចអ្នកនាងផល្លាសួរថាបើសិនជាមិនមានរោគសញ្ញាទេតើយើងអាចជំរុញអ្នកជំងឺឲ្យគាត់ទៅពិនិត្យជំងឺនោះបានយ៉ាងដូចម្ដេចគឺយើងជម្រាបជូនឲ្យថាអ្នកជំងឺភាគច្រើននោះគឺថាគាត់ភាគច្រើនគាត់អត់សូវមានសញ្ញាអីទេណាហើយបើសិនជាគាត់ភាគច្រើនគាត់ដូចជាគាត់មានផ្ទុកមេរោគថ្លើមប្រភេទ B ឬក៏ C ក៏ដោយគាត់មិនមានសញ្ញាអីធំដុំទេអញ្ចឹងយើងចង់និយាយថាគាត់នឹងអាសាំងតុងបន្តិចថាមិនមានរោគសញ្ញា
ប៉ុន្តែគាត់ជាអ្នកផ្ទុកមេរោគរួចទៅហើយអញ្ចឹងប៉ុន្តែមានអ្នកជំងឺមួយចំនួនទៀតគាត់អាចមានរោគសញ្ញាខ្លះឧទាហរណ៍ដូចជាមានអារម្មណ៍ថាគាត់មិនសូវស្រួលខ្លួនគាត់ដូចជាគាត់នឹងរៀងរសេះសោះអស់កម្លាំងដោយមិនមានហេតុផលច្បាស់លាស់អញ្ចឹងហើយញ៉ាំបាយមិនសូវបានអញ្ចឹងគាត់ទៅជួបគ្រូពេទ្យដើម្បីស្វែងយល់ថាតើហេតុអ្វីគាត់ចេះតែអស់កម្លាំងអញ្ចឹងនៅពេលដែលគាត់ទៅជួបគ្រូពេទ្យហ្នឹងគ្រូពេទ្យអាចធ្វើការពិនិត្យគាត់ហើយបូមឈាមមើលដើម្បីជម្រាបជូនគាត់ថាតើថ្លើមរបស់គាត់មានបញ្ហាអ្វីឬក៏តើមូលហេតុដែលគាត់អស់កម្លាំងភាសាបាយមិនបានមិនឃ្លានមិនអីហ្នឹងអាចមកពីអ្វីព្រោះថាការដែលយើងធ្វើប្រហែសបើមិនបានពិនិត្យហើយមិនបានរកពីមូលហេតុទាំងអស់នេះទេជំងឺបើសិនជាយើងមានផ្ទុកមានរោគថ្លើមនោះវានឹងប្រព្រឹត្តទៅដោយស្ងៀមស្ងាត់ទៅជារលាកថ្លើមរ៉ាំរ៉ៃហើយដែលវាវិវត្តយូរទៅជាជំងឺក្រិនថ្លើមដែលពេលនេះគឺជាដំណាក់កាលធ្ងន់ធ្ងរអញ្ចឹងទាំងអស់នេះហើយជាមូលហេតុដែលត្រូវតែទៅជួបគ្រូពេទ្យដើម្បីឲ្យគាត់ជួយយើងថាតើមូលហេតុអ្វីបានជាមានសញ្ញាទាំងអស់នេះបាទបច្ចុប្បន្ននេះខ្ញុំឃើញថាបងប្អូនប្រជាពលរដ្ឋខ្មែរមួយចំនួនជាពិសេសគឺថាគាត់គិតឃើញថាអញ្ចឹងបញ្ហាជំងឺថ្លើមឥឡូវនេះគឺជាជំងឺមួយពេញនិយមមូលហេតុនេះបានយើងនិយាយថាជំងឺពេញនិយមដើម្បីឲ្យងាយស្ដាប់ព្រោះពីមុនហ្នឹងយើងខ្លាចជំងឺអេដមិនអញ្ចឹងទេលោកចាំតែទៅអានប៉ុន្តែឥឡូវហ្នឹងគឺថាអេដនៅកម្ពុជាគឺយើងអាចគ្រប់គ្រងបានណាឥឡូវមេដាឆ្លងទៅជារោគអីក៏អត់មានដែរប៉ុន្តែដល់ថ្លើមគេនិយាយថាគាត់តែយើងញ៉ាំចំណីអាហារក៏អាចឆ្លងគ្នាដែរព្រោះអ្នកខ្លះគាត់ថាណែបើសិនជាមានអង្គពីកការពារហើយបើប្រភេទ A B C នោះប្រភេទមួយណានោះវាគឺថាមិនឆ្លងមិនអីអញ្ចឹងណាតាមការយល់ឃើញដល់របៀបហ្នឹងយ៉ាងណាដែរដូច្នេះនៅពេលនេះជាការល្អដែលលោកស្រីវិជ្ជបណ្ឌិតជំនាញផ្នែកនេះគាត់អញ្ជើញមកសូមឲ្យគាត់បកស្រាយជួយជូនដល់លោកអ្នកដើម្បីគាត់ការពារខ្លួនគាត់ផងហើយថាតើយើងត្រូវការពារយ៉ាងម៉េចហើយចាក់វ៉ាក់សាំងយ៉ាងម៉េចអីយ៉ាងម៉េចចា៎បាទដូចខ្ញុំជម្រាបជូនហើយគឺថាក្នុងករណីហ្នឹងប្រហែលជាអាហ្នឹងដូចជាមិនធ្ងន់ធ្ងរទេណាបើថាតាក់ទងទៅនឹងការដែលយើងយល់ថាតើថ្លើម A B C ហ្នឹងយ៉ាងដូចម្ដេចព្រោះក្នុងប្រធានបទយើងនេះយើងចង់និយាយប្រធានអេបទីត C ចា៎គឺថ្លើម C ហ្នឹងដែលយើងចង់ដឹងអញ្ចឹងចង់ជម្រាបជូនថាដូចលោកស្រីអេនឌ្រីគាត់ជម្រាបជូនពីខាងដើមហើយគឺថាថ្លើមប្រភេទ A B C ហ្នឹងមានវិធីឆ្លងខុសគ្នាហើយដែលឆ្លងតាមចំណីអាហារដូចអ្នកនាងផាឡាលើកឡើងហ្នឹងគឺអេបទីតប្រភេទ A អាហ្នឹងវាមិនជាធ្ងន់ធ្ងរទេប៉ុន្តែក៏មានវ៉ាក់សាំងការពារដែរហើយចំណែកប្រភេទ B និង C ហ្នឹងគឺឆ្លងតាមដូច A អញ្ចឹងហើយងាយឆ្លងជាង A ទៅទៀតអញ្ចឹងហើយមិនដូចអ្នកនាងផាឡាមានប្រសាសន៍អញ្ចឹងថាដែល A ហ្នឹងយើងអាចគ្រប់គ្រងបានប៉ុន្តែថ្លើម B និង C ហ្នឹងវាមានការលំបាកណាស់ដោយសារវាឆ្លងងាយជាង A ទៅទៀតជាងប្រភេទជំងឺ A ទៅទៀតអញ្ចឹងហើយបានជាថ្ងៃនេះយើងចំណាយពេលវេលាច្រើនតិចដើម្បីពិភាក្សាលើ A ទៅទៀត C ហ្នឹងអញ្ចឹងហើយគឺក្នុងនេះគឺថាអ្វីដែលយើងជម្រាបជូននេះគឺថាសំខាន់ណាស់ដែលយើងនឹងការពារនេះយើងនឹងបង្ហាញបន្ថែមតិចទៀតថាតើវ៉ាក់សាំងការពារឬក៏ការព្យាបាលយ៉ាងដូចម្តេចទៀតនៅពេលទៅទៀតនេះបាទចាឥឡូវនេះដឹងថាតែយើងបានទទួលសំណួរពីលោកអ្នកលោកបញ្ចាំដិតបានជម្រាបហើយកន្លងមកយើងមិនធ្លាប់ពិភាក្សាគ្នាពីបញ្ហាសុខភាពហ្នឹងហើយអញ្ចឹងទៅលោកអ្នកបានទូរស័ព្ទសំណងពរកម្មវិធីយើងថាយើងគួរតែលើកយកប្រធានបទហ្នឹងមកជួយជូនគាត់ម្ដងទៀតដូច្នេះយើងក៏បានទទួលសំណួរគាត់ឥឡូវនេះសំណួរយើងបានផុតទុកអញ្ចឹងសូមអនុញ្ញាតអានសំណួរទី1គាត់សួរថាខ្ញុំមានអាយុ50ឆ្នាំមានជំងឺថ្លើមប្រភេទ C មេរោគ5លានវិជ្ជបណ្ឌិតបានណែនាំខ្ញុំឲ្យប្រើ protease inhibitor បន្ថែមទៅលើថ្នាំដែលខ្ញុំកំពុងប្រើប៉ុន្តែនៅកម្ពុជាខ្ញុំរកថ្នាំនឹងអត់មានតែនៅប្រទេសសិង្ហបុរីមានថ្នាំនេះដែរឬទេតែវាមានតម្លៃប៉ុន្មានតែត្រូវប្រើរយៈពេលប៉ុន្មាននេះអ្នកជំងឺសួរតែម្ដងហើយបានគាត់ច្បាស់តាំងពីប្រភេទថ្នាំចាព្រោះនេះខ្ញុំមិនច្បាស់ទេប្រភេទថ្នាំនឹងតែលោកចាំដិតចាអាចជំរាបសួរទៅលោកស្រីចង់ដឹងបានSo we have a question from our audience. This is concerning the treatment of hepatitis C. Maybe I translate for you. Yes. Yeah. I'm 50 years old. I have hepatitis C, and the viral load is about 5 million. So the doctor recommend me to use a protease inhibitor. Protease inhibitor, including the medicine that I use every day. So in Cambodia, I cannot find that kind of medicine. So my question is whether this drug is available in Singapore or not, and how much does it cost, and how long do I have to use it? Right. This is a very common question, and it's a very good question.
Usually the treatment depends on certain factors. One of them which can predict the response to the treatment is the genotype. We have of hepatitis C, we have a couple of different genotypes. It's a genotype 1, genotype 2, genotype 3, genotype 4, genotype 5, genotype 6. In each part of the world, there is a different type of the genotype which is a predominant. In Asia, we often see all three, 1, 2, 3, but also a genotype 6. Some of the genotypes respond very well to treatment. Some of the genotypes is very hard to treat. If your doctor recommends you to use the protease inhibitor, that means that he tried to treat you, but you didn't respond to the treatment very well. That means you were not able to clear the virus permanently. In Singapore, yes, we have an available medication. It's called boceprevir. It's a new medication, and as you mentioned, it is the add-on therapy. Means that you still have to be on a standard therapy, which is pegylated interferon and ribavirin. And after 4 weeks of the lead-in period, we add on this boceprevir. If the length of the treatment depends on the state of the liver, we have to check not only the load of the virus in the body, but we have to check what is the condition of the liver. If there is any fibrosis or liver cirrhosis, the length of the treatment would be longer. It also depends the length of the treatment on the treatment which was done previously. Okay, so we would say that this is already a relapse, which you would need a longer treatment. Depends on the current liver condition. If there is a liver cirrhosis, the treatment is usually longer. We cannot shorten it. If the condition of the liver is good, you have still quite a good chance, even as a relapser, to respond to the triple therapy. យើងចង់និយាយថាអ្នកជំងឺដែលគាត់មានខ្លាំងប្រភេទ C ហ្នឹងដែលគាត់បានលើកឡើងមកគឺថាគឺជាជំងឺមួយហ្នឹងល្អដែលគាត់សំណួរគាត់លើកឡើងមកហ្នឹងគឺល្អណាស់ហើយវាឆ្លើយតបទៅនឹងបច្ចុប្បន្នភាពអ្នកជំងឺជាច្រើនអញ្ចឹងចង់ជម្រាបជូនថាការព្យាបាលជំងឺខ្លាំងប្រភេទ C នេះទីបរបស់វាគឺតាមប្រភេទតូចរបស់វាទៀតหมายថាខ្លាំង C ហ្នឹងហើយវាមានប្រភេទតូចៗរបស់វាទៀតហើយប្រភេទតូចៗហ្នឹងវាមានប្រភេទទី1ប្រភេទទី2ប្រភេទទី3ប្រភេទទី4ប្រភេទទី5ប្រភេទទី6 ចង់និយាយថានៅលើពិភពលោកនេះវាមានប្រភេទផ្សេងៗហ្នឹងខុសៗគ្នាជាច្រើនហើយចង់និយាយថានៅអាស៊ីយើងហ្នឹងវាមានប្រភេទទី1ទៅទី3ហើយជួនកាលអាចមានប្រភេទទី6ហើយប្រភេទតូចៗខ្លះហ្នឹងវាមានការពិបាកព្យាបាលណាគឺខុសៗគ្នាអញ្ចឹងហើយចំពោះអ្នកជំងឺដែលគាត់បានលើកឡើងហ្នឹងប្រហែលជាគាត់ស្ថិតនៅក្នុងក្រុមប្រភេទដែលពិបាកព្យាបាលបានន័យថាគ្រូពេទ្យបានប្រើប្រាស់ឱសថដែលចាំបាច់ក្នុងការព្យាបាលនឹងហើយប៉ុន្តែมันអាចបញ្ចេញនៅវីរុសហ្នឹងឲ្យបានថាมันអាចកម្ចាត់វីរុសហ្នឹងជាអចិន្ត្រៃយ៍ថាมันឲ្យអស់អញ្ចឹងរហូតទេវាចេះតែឡើងមកវិញឧទាហរណ៍អញ្ចឹងហើយគឺថាឱសថថ្មីដែលគេហៅថាពពួក protease inhibitors ហ្នឹងគឺពួក boceprevir ហ្នឹងថ្នាំហ្នឹងគឺជាឱសថមួយដែលគេបន្ថែមទៅលើការព្យាបាលបច្ចុប្បន្នដែលកំពុងតែមានដែលយើងប្រើពួកអាំងតាក់សេរុងនិងពួក ribavirin ហ្នឹងអញ្ចឹងគឺថាយើងរាល់ដងគឺយើងចាក់នឹងលេបមួយហើយគឺថាចាក់មួយអាទិត្យមួយជុលរួចហើយយើងថែមថ្នាំលេបអាហ្នឹងគឺជាអ្វីដែលយើងប្រើប្រាស់យូរមកហើយប៉ុន្តែបើសិនជាស្ថិតនៅក្នុងក្រុមណាមួយដែលយើងមិនអាចសម្លាប់មេរោគនឹងបានអស់ហើយយើងត្រូវបន្ថែមនៅពពួកថ្នាំ boceprevir ហ្នឹងដែលជាពួក protease inhibitor ដែលគាត់បានលើកមកសួរហើយគាត់រកបានហ្នឹងអញ្ចឹងគឺថាសួរថាតើរយៈពេលនៃការព្យាបាលនេះយ៉ាងណាគឺវាយកទៅតាមសភាពរបស់ថ្លើមឧទាហរណ៍បើថ្លើមនេះក៏កំពុងទៅក្នុងដំណាក់កាលដែលវាខូចហើយមិនថាវាមានការខូចខាតសាច់ថ្លើមដែលគេបែកចែកជាដំណាក់កាលថាគ្រូពេទ្យឯកទេសក៏អាចមានការដឹងអញ្ចឹងគឺថារយៈពេលនៃការព្យាបាលនេះវាយកទៅនឹងឬមួយក៏អ្នកជំងឺនឹងលាប់មកវិញការព្យាបាលនេះក៏មានកំណត់ទៅតាមនឹងដែរអញ្ចឹងយើងមិនអាចកំណត់ថាគាត់ត្រូវព្យាបាលរយៈពេលប៉ុណ្ណេះដោយប្រាប់ត្រង់ព្រោះយើងមិនដឹងពីស្ថានភាពពិតប្រាកដរបស់លោកពូដែលគាត់ថាគាត់មានជំងឺហ្នឹងអញ្ចឹងយើងអត់ដឹងថាតើថ្លើមគាត់នៅក្នុងដំណាក់កាលណាហើយប្រភេទវីរុស C ដែលគាត់មានហ្នឹងជាប្រភេទទីប្រមាណដែរអញ្ចឹងគឺថាយកទៅតាមប្រភេទហ្នឹងផងយកទៅតាមស្ថានភាពរបស់ថ្លើមផងហើយយកទៅលើរយៈពេលថាតើគាត់ជាជំងឺមួយដែលលាប់ឡើងវិញឬជាជំងឺមួយដែលកំពុងតែព្យាបាលអញ្ចឹងគាត់ត្រូវការជួបជាមួយគ្រូពេទ្យដើម្បីឲ្យគាត់កំណត់ស្ថានភាពជាក់ស្ដែងរបស់គាត់នេះដើម្បីកំណត់ការព្យាបាលនេះបាទតម្លៃនៃការព្យាបាលហ្នឹងវាមានការលំបាក
ក្នុងការប្រាប់ព្រោះថាវាយោទៅតាមស្ថានភាពរបស់អ្នកជំងឺម្នាក់ព្រោះថាកម្រិតរបស់ថ្នាំដូចជាអាំងតាហ្វេរ៉ុងក៏ដូចជារបស់ពពួករីបាវេរីនគឺយើងយកទៅតាមស្ថានភាពរបស់អ្នកជំងឺទៅតាមប្រភេទរបស់អ្នកជំងឺហើយនឹងស្ថានភាពខ្លាំងរបស់អ្នកជំងឺហើយឱសថដែលគាត់បានលើកចូលមកសួរនេះគ្រាន់តែជាឱសថមួយដែលយើងបន្ថែមមួយទៀតអញ្ចឹងឱសថតម្លៃនេះគឺថាវាយកទៅតាមស្ថានភាពរបស់អ្នកជំងឺម្នាក់វាមានលក្ខណៈពិសេសតាមអ្នកជំងឺម្នាក់ព្រោះថា bitter គឺជាមុខងាររបស់ឱសថហ្នឹងថានឹងមានមុខងារទៅខាត់ការលូតលាស់របស់វីរុសហ្នឹងគឺថាទៅខាមខាត់អាប្រូតេអាកុំឲ្យលូតលាស់ដើម្បីវីរុសនឹងស្លាប់ឧទាហរណ៍អញ្ចឹងណាប៉ុន្តែថ្នាំហ្នឹងឈ្មោះថា Deciprovir គឺជាឈ្មោះរបស់ថ្នាំនឹងពិតប្រាកដហ្មងចាអរគុណណាស់ដល់តែមានជំនួយច្បាស់លាស់ទៅអាចបញ្យល់ទៅលោកអ្នកបានយល់ទេនិយាយថាថ្លើមសេគឺជាជំងឺថ្លើមមួយដែលពិបាកក្នុងការព្យាបាលហើយគុណក៏មិនអញ្ចឹងខ្ញុំចង់សួរថាតើជំងឺថ្លើមសេនេះអាចព្យាបាលបានដែរឬទេប៉ុន្តែនៅពេលដែលនេះខ្ញុំចង់សួរសំណួរបែបនេះស្រាប់តែនេះខ្ញុំមើលសំណួរនេះបន្តអញ្ចឹងគាត់បានសួរមកអញ្ចេះទៅវិញអ្នកដែលគាត់សួរមកណាគាត់ថាខ្ញុំមានជំងឺថ្លើមសេខ្ញុំបានព្យាបាលរួចទៅហើយប៉ុន្តែឥឡូវខ្ញុំកើតវាឡើងវិញណែអញ្ចឹងអ្វីដែលនេះខ្ញុំចង់សួរថាតើជំងឺថ្លើមសេព្យាបាលបានដែរឬទេនេះដូច្នេះខ្ញុំត្រូវតែត្រឡប់មកសំណួរគាត់វិញព្រោះគាត់ជាអ្នកកើតជំងឺមិនអញ្ចឹងលោកវិជ្ជបណ្ឌិតចាហើយគាត់ស្ដាប់ថាគាត់លាប់ឡើងវិញអញ្ចឹងគាត់សួរបន្តខ្ញុំចង់សួរថាបើខ្ញុំកើតជំងឺថ្លើមឡើងវិញបែបនេះតើមានថ្នាំអ្វីអាចព្យាបាលបានតើវាមានតម្លៃប៉ុន្មានហើយខ្ញុំត្រូវប្រើយូរប៉ុណ្ណា This is another question concerning a patient who has already had hepatitis C and he's already treated already and they say he's cured but now he has relapses again. So are there any other medication or medicine that can treat me or how much does it cost or how long I have to continue my treatment for the relapse? Yeah, again that's a very complex situation. If we talk in general, again we don't know when was the patient treated, first of all, whether he was already treated at the time when pegylated interferon was available or whether he was treated with just the standard interferon. The second is what is his genotype, and because he was treated, we believe that the liver disease is progressing. What is the current stage of the liver disease? Okay. So, please answer. Yes. Okay. អញ្ចឹងគឺថាសំណួររបស់លោកដែលគាត់សួរថាតើគាត់មានថ្លើមសេនឹងហើយជាបាលរួចហើយឥឡូវគាត់លាប់ឡើងវិញមានអីជាបាលឡើងវិញទេថាសំណួរនេះមានលក្ខណៈស្មុគស្មាញបន្តិចព្រោះថាយើងមិនដឹងថាតើក្នុងកលៈទេសៈដែលគាត់ព្យាបាលលើកដំបូងហ្នឹងថាតើគាត់ព្យាបាលនៅក្នុងពេលណាគឺថានៅពេលដែលយើងមានអាំងតាក់រងទំនើបដែលយ៉ាងថាពួកពេជូលេតហ្នឹងគឺថាអាំងតាក់រងដែលថ្មីចាក់មួយអាទិត្យម្ដងឬក៏ប្រើពពួកអាំងតាក់រងស្តង់ដាដែលយើងចេញពីមុនមកហើយយើងក៏មិនដឹងថាតើការដែលគាត់មានថ្លើមសេនេះគឺថាប្រភេទ genotype អីប្រភេទតូចនិងប្រភេទស្អីទៀតហើយស្ថានភាពគាត់ពេលបច្ចុប្បន្ននេះយ៉ាងណាដែរអញ្ចឹងគឺថាការដែលដឹងពីចំណុចសំខាន់នេះអាចឲ្យយើងកំណត់ច្បាស់អញ្ចឹងយើងនឹងបន្តទៅទៀត So the length of treatment will be again longer than if he is a treatment naive. The length of treatment is at least 36 to 44 weeks, depends on the liver condition. If he is a genotype 1, he has a good chance to try the triple therapy with these new protease inhibitors like a boceprevir. អញ្ចឹងគឺថាគាត់នឹងអាចទៅជាបេក្ខជនមួយទៀតនៅក្នុងការព្យាបាលការលាប់ឡើងវិញហ្នឹងគឺគាត់មានឡើងវិញអញ្ចឹងមិនថាជាម្ដងហើយអញ្ចឹងការព្យាបាលហ្នឹងគឺអ្នកជំងឺម្នាក់ដែលការព្យាបាលនឹងត្រូវយូរជាងមុនហើយវាអាចដល់ទៅ36អាទិត្យឬក៏44អាទិត្យហើយបើសិនជាគាត់ស្ថិតនៅប្រភេទទី1អ្នកជំងឺគាត់ថាមានជំងឺប្រភេទទី1ឬក៏គាត់ថ្លើមរបស់គាត់ចាប់ផ្ដើមមានក្រិនហើយពេលនេះគឺថាការព្យាបាលគាត់គឺ trip therapy បានថាប្រើថ្នាំ3មុខណាគឺអាំងតាក់រងចាក់ផងរីបាវីនលេផងហើយនឹងថែមពពួកបូសេប្រូវីននឹងទៀតអញ្ចឹងគឺថានេះគឺជាការព្យាបាលមួយដែលយើងថាត្រូវតែប្រើទាំង3មុខហ្នឹងដែលវាជាការព្យាបាលមួយប្រើថ្នាំខ្លាំងហើយ3មុខហ្នឹងយើងតែ2មុខហ្នឹងឡើងចង់ប្របារាល់ដងយើងនៅកម្ពុជាយើងរាល់ថ្ងៃគឺយើងអ្វីដែលយើងប្រើញឹកញាប់ហ្នឹងគឺថាអាំងតាក់រងហើយនឹងពពួករីបាវីននេះបាទ
ចាchắc phải chỉ bán miên năm một phết may tiệt đấy ở đây hai việc lọ trên đang tiệt ban còn lực tranh vận hành tiệt cha So she also curious about whether we have other better than boceprevir for treatment of hepatitis C or just this is the last one for hepatitis C. This one I would say that for the current situation is the new kid on the block, so it's something the latest treatment. In Singapore or in Asia, boceprevir is the only available protease inhibitor. In America, there is also telaprevir, which is also another protease inhibitor. If we compare them, they are very comparable with their effect. Both of them has different side effects. Usually, we experience a lot of side effects when we treat a patient with hepatitis C, when we are using just the standard treatment like peginterferon and deripavirin. The third medication is bringing or increasing the rate of the side effects. For those patients who are young and do not have any chronic liver disease, or those who want to wait with the treatment, we believe that in about 2 to 3 years, there may come another type of treatment which may have a less side effects, but we still don't know. It's still undergoing the research. បាទអញ្ចឹងឆ្លើយតបទៅនឹងសំណួររបស់ខ្ញុំផាឡាគឺសួរល្អមែនតើណាគ្រូពេទ្យក៏ឆ្ងល់ដែរណាគឺថាតើមានស្អីប្រកែកជាងបូសេប្រូវីនឹងទៅទៀតទេអញ្ចឹងចម្លើយរបស់អ្នកឯកទេសយើងនឹងគាត់ថាគាត់បានជម្រាបជូនថាបច្ចុប្បន្ននេះបើនៅអាស៊ីយើងក៏ដូចជានៅប្រទេសសិង្ហបុរីដែរដែលទំនើបដែលចុងការព្យាបាលចុងក្រោយជាងគេនេះគឺពពួកបូសេប្រូវីនឹងហើយប៉ុន្តែនៅសហរដ្ឋអាមេរិកវាមានឱសថមួយទៀតហៅថា telaprevir គឺថាវានៅក្នុងក្រុម protease inhibitor ដូចគ្នាហើយឱសថទាំងពីរនេះគឺថាតាមរយៈការសិក្សាប្រៀបធៀបគឺថាសកម្មភាពនេះប្រហាក់ប្រហែលគ្នាមិនជាងគ្នាទេអញ្ចឹងយើងដឹងហើយថាអ្នកផាឡាដឹងហើយទៅជាបាលថ្លើមយើងជ្រុះសក់អស់ហើយឃើញដែរឃើញជ្រុះសក់អ្នកខ្លះមើលទៅដូចកើតអេដអញ្ចឹងណាគឺថាជ្រុះសក់គឺថាវាធ្វើទុកខាងខ្លាំងណាគឺថាផលប៉ះពាល់ដែលបណ្ដាលមកការព្យាបាលថ្លើមទៅចាក់អង្កាត់ទៅរងលេបរីបាវរីនហ្នឹងគឺជាការព្យាបាលដែលស្តង់ដារគ្រូពេទ្យស្រុកកម្ពុជាយើងមានហើយណាកន្លែងព្យាបាលថ្លើមគាត់មានថ្នាំទាំងអស់អញ្ចឹងយើងដឹងថាព្យាបាលហ្នឹងវាធ្វើផលប៉ះពាល់ប៉ុន្តែបើយើងបន្ថែមថ្នាំទី3ហ្នឹងទៅវាថែម side effect ហ្នឹងកាន់តែខ្លាំងទៀតមកថាផលប៉ះពាល់ហ្នឹងកាន់តែច្រើនទៀតទាំងការជ្រុះសក់ទាំងក្តៅខ្លួនទាំងឡើងស្បែកអីឡើងគ្រឿងឡើងស្បែកឡើងស្ងួតហ្នឹងគឺថាវាប៉ះពាល់កាន់តែច្រើនអញ្ចឹងហើយបានជាលោកស្រីអាន់ដ្រៀលោកច័ន្ទអាន់ដ្រៀហ្នឹងគាត់ជំរាបជូនថាមានការសិក្សាទៅលើឱសថផ្សេងទៀតដែលមានសកម្មភាពល្អហើយវាមានផលប៉ះពាល់តិចប៉ុន្តែទៅអនាគតនោះទេកំពុងក្នុងការសិក្សាយើងមិនទាន់ចេញជាផលឡើយទេអញ្ចឹងមិនថាអ្នកខ្លះឈឺថ្លើមដែរប៉ុន្តែគាត់នៅក្មេងហើយមិនទាន់ត្រូវការព្រៀបធៀបគឺថាអាចតឹងរងចាំឆ្នាំនឹងសិនក៏លើចេញអានឹងមកវាមិនសូវមានផលប៉ះពាល់ដោយការព្យាបាលសពថ្ងៃនេះតែនេះគាត់ជំរាបថាអាចបានចំពោះអ្នកជំងឺណានៅក្មេងៗអញ្ចឹងណាប៉ុន្តែម្នាក់ដែលគាត់កំពុងតែត្រូវការឱសថនឹងបន្តដើម្បីព្យាបាលត្រូវទៅព្យាបាលហើយបាទចាព្រោះថាឥឡូវកំពុងតែ research បន្តបាទចាអរគុណដោយសារតែបញ្ហាជំងឺថ្លើមគឺជាបញ្ហាមួយដែលបងប្អូនប្រជាពលរដ្ឋមិនថាខ្មែរមិនថាមនុស្សជាតិសាសន៍ណាទេគឺមានការព្រួយបារម្ភណាស់ម្ល៉េះហើយបានជាពីមួយថ្ងៃទៅមួយថ្ងៃវិទ្យាសាស្ត្រកំពុងតែស្រាវជ្រាវជាស្អីគឺថាវិទ្យាសាស្ត្រនៅតែម្ដងឥឡូវនេះខ្ញុំដឹងថាបើយើងនិយាយទៅលើវ៉ាក់សាំងគឺថាមានច្រើនហើយវ៉ាក់សាំងមិនអញ្ចឹងលោកវិជ្ជាបណ្ឌិតកំអាងតែចំពោះវ៉ាក់សាំងប្រភេទជំងឺថ្លើមសេតើមានហើយឬនៅប្រភេទសេហ្នឹងគឺអត់មានទេមកពិភពលោកហ្នឹងបាទហើយបើខ្ញុំដឹងគឺថាមកដល់ថ្ងៃនេះប៉ុន្តែគីឡូឥឡូវថ្មីទៀតសួរអ្នកគ្រូអាន់ដ្រៀតិចមើលគីឡូគាត់ថាកំពុងសិក្សាណាទេប៉ុន្តែបើតាមការយល់ដឹងរហូតដល់បច្ចុប្បន្ននេះគឺថាថ្លើមសេមិនមានទេវ៉ាក់សាំងហ្នឹង So we know that there is no any vaccine available for hepatitis C. So do you know that they can find a new vaccine for that? No? I'm sure that there is ongoing a lot of research about the vaccine, but currently there is no available, and I haven't heard any news about coming soon. បាទដូចជាអ្វីដែលខ្ញុំយល់ដឹងហ្នឹងហើយគឺថាជាទូទៅហេប៉ាទីត A យើងមានថ្លើមការពារហេប៉ាទីត B យើងមានថ្លើមការពារប៉ុន្តែហេប៉ាទីត C គឺមិនមានទេណា
រលាកខ្លាំងប្រភេទ C គឺមិនមានខ្លាំងការពារទេទោះបីជាបច្ចុប្បន្ននេះនៅលើពិភពលោកកំពុងតែផលិតនៅវ៉ាក់សាំងជាច្រើននិយាយបានពិភាក្សានៅក្នុងប្រធានបទថ្ងៃមុនហើយគឺថាទាំងជំងឺគ្រុនឈាមជំងឺអីកំពុងតែសិក្សាគ្រុនចាញ់នេះកំពុងតែសិក្សារកវ៉ាក់សាំងនឹងស្ទឹងតែសម្រាប់ហើយប៉ុន្តែសម្រាប់ថ្លើម C គឺមិនទាន់មានទេបាទអញ្ចឹងនេះហើយជាបញ្ហាចាហើយលោកស្រីក៏សង្ឃឹមថានឹងឆាប់មកដល់ព្រះនៅពេលថ្មីនេះបាទចាយើងសង្ឃឹមទាំងអស់គ្នាប៉ុន្តែយើងក៏អត់ចង់ឲ្យមានអ្នកជំងឺប្រភេទហ្នឹងកើតដែរមែនទេលោកចាំដិតគឺយើងចង់បានសុខទាំងអស់គ្នាឥឡូវនេះលោកស្រីអ្នកនាងកញ្ញាកំពុងតែតាមដានទស្សនាហើយយើងជជែកពិភាក្សាស្ដីអំពីបញ្ហាជំងឺក្រពះពោះវៀនថ្លើមនិងបំពង់រំលាយអាហារក៏ប៉ុន្តែថ្ងៃនេះយើងផ្ដោតទៅលើបញ្ហាជំងឺថ្លើមប្រភេទ C រូបភាពដែលពាក់ព័ន្ធទៅនឹងបញ្ហាជំងឺថ្លើមហ្នឹងគឺថាលោកស្រីវិជ្ជបណ្ឌិតអណ្ឌ្រានឹងបង្ហាញជូនជាបន្តនៅក្នុងវគ្គទី2ដោយសារតែឥឡូវយើងដល់ពេលសម្រាប់នៅក្នុងវគ្គជំនាញឯកទេសជាបាលជំងឺក្រពះពោះវៀនថ្លើមនិងបំពង់រំលាយអាហារមកពីមន្ទីរពេទ្យ Mount Elizabeth ប្រទេសសិង្ហបុរីនិងលោកវិជ្ជបណ្ឌិតកឹមអាងឯកទេសជំងឺកុមារឥឡូវនេះយើងវិភាគបន្តទៀតចាស់លោកវិជ្ជបណ្ឌិតបាញ់មិញយើងបានទៅជែកវិភាគពីបញ្ហាជំងឺថ្លើមហើយអ្វីដែលយើងសង្កត់ធ្ងន់ហ្នឹងគឺយើងផ្ដោតទៅលើបញ្ហាជំងឺថ្លើមប្រភេទ C ចាឥឡូវនេះចង់ឲ្យលោកស្រីវិជ្ជបណ្ឌិតអណ្ឌ្រាបង្ហាញពីរូបភាពខ្លះចាគេលោកគាត់មានស្លាយដើម្បីឲ្យលោកអ្នកបានឃើញថាបញ្ហាជំងឺថ្លើមហ្នឹងមានអ្វីខ្លះហើយមានរូបភាពបែបណាខ្លះចាំយើងចូលទៅបន្តសំណួរថ្មីទៀតហើយពួកអីគាត់ខំមានស្លាយល្អច្រើន so maybe Dr. Andre you can show some slide to our audience so that we can see in the TV Yes. Hepatitis C is currently one of the most common conditions responsible for chronic liver disease, which may lead to liver cirrhosis and the liver cancer. We now know that about 3.2 million of people are chronically infected, and if left untreated, will lead to a severe or serious liver condition like liver cirrhosis and the HCC. ចឹងចង់និយាយថាជំងឺថ្លើមប្រភេទ C នេះគឺថាវាមានចំនួនច្រើនហើយបច្ចុប្បន្ននេះយើងអាចចង់និយាយបានថាមានប្រមាណជា 3.2 លានអ្នកដែលកំពុងតែឆ្លងមេរោគថ្លើមប្រភេទ C នេះហើយយើងចង់និយាយថាបើសិនមិនបានព្យាបាលទេថ្លើមទាំងអស់នោះវាវិវត្តទៅជាថ្លើមក្រិនឬក៏ថ្លើមហារីកវាដោយសាររលាកថ្លើមប្រភេទ C នេះបាទWe know that about 75 to 85% of people who are infected with the hepatitis C will develop the chronic hepatitis C infection, and about 60 to 70% of people will subsequently go and develop chronic liver disease. ចឹងចង់និយាយថាបើសិនជាមនុស្ស100នាក់ក្នុងចំណោមមនុស្ស100នាក់ដែលមានត្រូវរងនៅមេរោគថ្លើមប្រភេទ C ហ្នឹងគឺមានប្រមាណជា75ទៅ85នាក់នឹងខ្លាយទៅជាអ្នកដែលមានជំងឺរ៉ាំរ៉ៃបានថាគាត់អាចសម្លាប់មេរោគនឹងបានទេគាត់ទៅជាមនុស្សរ៉ាំរ៉ៃក្នុងនោះ75ទៅ85នាក់ហើយ60ទៅ70នាក់ទៀតនឹងទៅជាអ្នកក្នុងចំណោមអ្នកដែលមានជំងឺថ្លើមរ៉ាំរ៉ៃហ្នឹងគាត់នឹងទៅជាអ្នកដែលមានថ្លើមជំងឺថ្លើមរ៉ាំរ៉ៃAbout 5 to 20% of people will develop liver cirrhosis over the period of 20 to 30 years, and about 1 to 5% of people will die of liver cirrhosis or liver cancer. ហើយ5ទៅ20នាក់នៃអ្នកជំងឺដែលគាត់មានថ្លើមរ៉ាំរ៉ៃហ្នឹងគាត់នឹងទៅជាមានជំងឺក្រិនថ្លើមក្នុងរវាង20ទៅ30ឆ្នាំហើយក្នុងចំណោមអ្នកទាំងនោះនឹង1ទៅ5នាក់នឹងស្លាប់ដោយសារជំងឺក្រិនថ្លើមឬក៏មហារីកថ្លើមខ្ញុំចង់និយាយថាច្រើនណាក្នុង100នាក់ហ្នឹងគឺមាន1ទៅ5នាក់ហើយដែលត្រូវស្លាប់ However, the majority of the people who are infected with the hepatitis C are unaware of this infection because they don't feel ill or they are not clinically sick. ប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយគឺថាភាគច្រើនអ្នកជំងឺដែលមានថ្លើមប្រភេទ C នេះក៏អត់ទៅចាប់អារម្មណ៍ទេដោយសារពីគាត់កើតមានថ្លើមហ្នឹងទៅពេលគាត់ឆ្លងថ្លើមក៏អត់ចាប់អារម្មណ៍ព្រោះក៏អត់មានសញ្ញាអីទេហើយដែលយើងពិភាក្សាមិនអញ្ចឹងគឺថាអត់មានសញ្ញាអីអញ្ចឹងក៏អត់បានទៅជួបគ្រូពេទ្យទេ The transmission of hepatitis C is either vertical or horizontal. Vertical means that it's from mother passed to her children during the childbirth. អញ្ចឹងគឺថាយើងចូលនិយាយបន្តិចអំពីរបៀបឆ្លងនៃជំងឺថ្លើមប្រភេទ C វាមានឆ្លងរបៀបពីរយ៉ាងទី1ឆ្លងពីម្ដាយមកកូនហៅថា vertical ហើយនៅមួយទៀត horizontal គឺថាឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតបាទ Horizontal means that it's spread by the blood or blood products by a direct blood to blood contact.
It's either the blood transfusion, blood product transfusion in the people who require that, intravenous drug use, or it is less commonly sexually transmitted. ហើយដែលយើងហៅថាការឆ្លងតាមរបៀប horizontal នេះគឺឆ្លងតាមរយៈឈាមឬក៏ផលិតផលដែលធ្វើអំពីឈាមអញ្ចឹងគឺថាវាអាចឆ្លងនោះគឺថាក្នុងចំណោមដែលយើងប៉ះពាល់ជាមួយឈាមឬមួយក៏យើងទៅចូលឈាមអ្នកដែលមានខ្លាំងប្រភេទ C ហ្នឹងឬមួយក៏ការអ្នកដែលរួមភេទជាមួយអ្នកដែលមានថ្នាក់រលាកខ្លាំងប្រភេទ C ឬក៏ការប្រើប្រាស់ចាក់មកចូលតាមសរសៃដែលមានប្រឡាក់ឈាមអ្នកដែលមានខ្លាំងប្រភេទ C ហ្នឹងអញ្ចឹងគឺថានេះគឺជាអ្វីដែលអាចឆ្លងវាឆ្លងមានលក្ខណៈដូចជា A អញ្ចឹងបាទតាមចំណីអាហារអត់ទេនោះអត់ទេអត់ឆ្លងទេប្រភេទ C មិនឆ្លងតាមចំណីអាហារទេ However, majority of people living in Asia are not aware of the point of transmission. ហើយជាពិសេសគឺថាភាគច្រើននៃប្រជាជននៅអាស៊ីហ្នឹងគាត់ថាគាត់មិនសូវចាប់អារម្មណ៍ពីការចំណុចចាប់ផ្ដើមនៃការឆ្លងនេះទេណា As I mentioned, the majority of people who are infected with the hepatitis C will result in a chronic infection and chronic liver disease. ហើយភាគច្រើននៃអ្នកជំងឺដែលគាត់ឆ្លងខ្លើមហ្នឹងគឺថាឆ្លងហើយគាត់ទៅជាអ្នកជំងឺដែលរ៉ាំរ៉ៃគឺថាគាត់អាចមានរោគទៅណាគឺថាទៅជារ៉ាំរ៉ៃ And currently there is not available medication vaccination for hepatitis C. ហើយអ្វីដែលចាំយើងត្រូវដឹងគឺថាជំរាបជូនថាมันមានវ៉ាក់សាំងសម្រាប់ការពារខ្លាំងប្រភេទ C នេះទេណា What symptoms people can have when they have a hepatitis C? As I mentioned, most of them are asymptomatic. They are not aware of the infection with the hepatitis C. អញ្ចឹងគឺថាភាគច្រើននៃអ្នកដែលមានជំងឺខ្លាំងប្រភេទ C នេះគាត់អត់មានរោគសញ្ញាទេនៅពេលដែលគាត់ឆ្លងដំបូងហ្នឹង Symptoms usually take more than 10 years to develop. ដើម្បីឲ្យចេញជារោគសញ្ញាយើងថាចាប់ពីឆ្លងមេរោគហ្នឹងមកយ៉ាងតិចក៏10ឆ្នាំដែរបានមានរោគសញ្ញាអញ្ចឹងយូរណាស់គឺថា10ឆ្នាំនៅស្ងៀមស្ងាត់នៅក្នុងខ្លួនយើងហ្នឹង Most of the people present only with very vague symptoms like a tiredness, fatigue, malaise, lethargy, loss of appetite. អញ្ចឹងសញ្ញានោះវាមានតិចតួចទៅដូចយើងជម្រាបជូនគឺថាគ្រាន់តែអស់កម្លាំងហេវហត់ញ៉ាំបាយមិនសូវបានដូចជាអស់មិនសូវឃ្លានអញ្ចឹងគឺថានេះជាសញ្ញាដែលយើងមើលទៅច្រឡំនៃជំងឺដទៃទៀតគឺថាស្រាលអញ្ចឹង Only if the hepatitis cause a liver damage in sense of liver cirrhosis or liver cancer, patients are presenting with the symptoms of a chronic liver damage like a cirrhosis. បាទតើតែបើថាសញ្ញាវាធំដុំហើយឧទាហរណ៍មានការបំផ្លាញថ្លើមទៅជាក្រិនថ្លើមឬក៏វិវត្តទៅជាមហារីកថ្លើមហើយគឺវាចេញជាសញ្ញាធំដុំមកបាទអញ្ចឹងគឺថាវាមិនងាយចេញសញ្ញាយើងឃើញយើងចាប់អារម្មណ៍ភ្លាមទេ To prevent the development of liver cirrhosis or liver cancer, we usually recommend the patient the treatment. ជាទូទៅថាដើម្បីបង្ការកុំឲ្យវិវត្តទៅជាក្រិនថ្លើមឬក៏មហារីកថ្លើមនេះគឺថាគ្រូពេទ្យដែលគាត់ព្យាបាលជំងឺថ្លើមគាត់តែងតែផ្ដល់ដំបូន្មានឬក៏អនុសាសន៍ឲ្យអ្នកជំងឺគាត់ធ្វើការព្យាបាលទោះបីជាមិនទាន់មានរោគសញ្ញាក៏ដោយ Since 1989, the treatment undergone a major evolution. ចាប់តាំងពីឆ្នាំ1989រហូតដល់បច្ចុប្បន្ននេះគឺថាការព្យាបាលជំងឺថ្លើម C នេះគឺថាមានការវិវត្តយ៉ាងខ្លាំង In the beginning of 80s, we were not even aware of existence of hepatitis C virus, and we call it non-A, non-B hepatitis. យើងពីមុនហ្នឹងគឺថាយើងមិនទាន់ដឹងថាវាមាន A ប្រភេទវីរុសខ្លាំងប្រភេទ C ហ្នឹងផងណា non-A non-B ហ្នឹងយើងមិនដឹងថាហ្នឹងជា C ផងបាទ 1989, the hepatitis C virus and the genome was discovered. ហើយបន្តមកទៀតយើងបានរកឃើញនៅពួកប្រភេទថ្លើម C ហ្នឹងបានរកមេរោគវាឃើញ Later on, the offered treatment for this patient was just the standard interferon. ហើយបន្តមកការព្យាបាលយើងប្រើតែពួកអង់តាហ្វេរ៉ុងស្តង់ដារធម្មតាបន្តពីកិច្ចការហ្នឹងមក Then it started the addition with the ribavirin. បន្តមកទៀតគឺយើងបានបន្ថែមនៅឱសថមួយទៀតគឺថាពួក ribavirin ដែលយើងប្រើជាឱសថលេប Later on, the pegylated interferon were discovered, and it was offered as a once a week injection. បន្តមកទៀតយើងបានរកឃើញនៅពពួកពេកអង់តាហ្វេរ៉ុងគឺពពួកនេះយើងចាក់មួយអាទិត្យមួយដូសហ្នឹងគឺជាការវិវត្តមួយថ្មីទៀតហើយ And until recently, pegylated interferon and ribavirin were standard of care. ហើយមកទល់នឹងបន្តមកទៀតគឺថាអ្វីដែលជាការព្យាបាលជាស្តង់ដារ
ទូទៅនេះគឺថាការចាក់នៅពពួកពេជ្រអន្តររងបូកជាមួយនឹងរីបាវ៉ារីនគឺជាការព្យាបាលមួយដែលកំពុងតែប្រើប្រាស់ Only since last year we have available protease inhibitor in Singapore. The one which is available is a boceprevir. So now we are offering for genotype 1 and the patients who relapse or recur their hepatitis C virus, we offer a triple therapy. ហើយថ្មីនេះគឺថាអ្វីដែលថ្មីគឺពពួក protease inhibitor នឹងហើយគឺជាឱសថដែលថ្មីហើយគេប្រើប្រាស់សម្រាប់ព្យាបាលជា trip therapy បានថាការព្យាបាលដោយប្រើប្រាស់ឱសថ3មុខអញ្ចឹងនៅក្នុងការព្យាបាលនេះគឺយើងប្រើប្រាស់ពពួកពេជ្រអន្តររងបូរីបាវ៉ារីនបូកជាមួយនឹងបូសេប្រូវីនេះគឺជាការព្យាបាលមួយសម្រាប់អ្នកជំងឺដែលមាន genotype ប្រភេទទី1ឬក៏អ្នកជំងឺដែលព្យាបាលហើយលាប់មកវិញ ចាឥឡូវនេះដោយសារតែពេលវេលាយើងជិតដល់ទីបញ្ចប់ទៅហើយព្រោះថាយើងពិភាក្សាគ្នាទៅគឺថាចាប់ពីចំណុចមួយទៅចំណុចមួយហាក់ដូចជាមានសារៈសំខាន់ណាស់ហើយនេះខ្ញុំគិតថាពេលវេលាមិនគួរលឿនបែបនេះសោះឥឡូវចេះដោយសារតែលោកស្រីវិជ្ជបណ្ឌិតឥណ្ឌាបានជួយជូនថាការព្យាបាលដោយរបៀបណាមិញហ្នឹងបានអធិប្បាយច្រើនហើយចុះដល់ចំណុចណាតែដែលព្យាបាលដោយសារការឆ្លោះអង់ក្រូស្កូប So you have some question. Yes. You are interested in endoscope also as time is limited because we have two topics to discuss about hepatitis C and you also want to talk a little bit about the endoscopy. Yes. So she also curious about what is endoscopy and when we do the treatment for endoscopy. Okay, endoscopy is the method with which we are allowed to look into the patient's organs, into the gastrointestinal system, using a flexible tube, which is a fiber optic with an attached camera and the light source at the tip. This allows us to check the stomach and its condition. It allows us to check the colon and its condition. It allows us to check even the small bowel, bile ducts, and the pancreatic duct. និយាយអំពី endoscopy នេះគឺការថតឆ្លុះ ណាគឺថាការថតឆ្លុះគឺជាឧបករណ៍មួយដែលអាចឆ្លុះមើលទៅលើសរីរាង្គផ្សេងៗហើយយើងអាចប្រើបំពង់មួយទន់ដែលដាក់ចូលទៅហើយមានប្រភពពន្លឺនៅខាងចុងណាគឺយើងអាចឆ្លុះមើលអញ្ចឹងតាមរយៈនេះគឺយើងអាចឆ្លុះមើលសរីរាង្គផ្សេងៗនៅខាងក្នុងហ្នឹងបាទ Why do we need the endoscopic therapy? Endoscopy is very important because patients come usually to see us with all sorts of the problems like indigestion, loss of appetite, loss of weight, and stomach pain. And often we are not able to identify if we don't have a look inside. If we just use the normal modalities like ultrasound and radiological modalities, it will not allow us to check what is going on within the gastrointestinal system. អញ្ចឹងគឺថាហេតុអ្វីបានជាការព្យាបាលទៅពឹងផ្អែកទៅលើការប្រើប្រាស់នៅ endoscopy នេះព្រោះវាមានសារៈសំខាន់ណាស់ឧទាហរណ៍ដូចជាអ្នកជំងឺម្នាក់គាត់មកពីគ្រោះជំងឺបញ្ជាក់ពីការឈឺចាប់របស់គាត់អញ្ចឹងយើងមិនអាចមើលដឹងថាតើនៅខាងក្នុងគាត់ឈឺអីពិតប្រាកដទេអញ្ចឹងការប្រើ endoscopy ដែលឆ្លុះនេះគឺថាជួយឲ្យយើងធ្វើរោគវិនិច្ឆ័យបានពិតប្រាកដថាតើមានអ្វីកើតឡើងនៅសរីរាង្គខាងក្នុងរបស់គាត់អញ្ចឹងតាមរយៈការឆ្លុះនេះគឺថាអាចបង្ហាញនូវរូបភាពច្បាស់ Endoscopy will allow us not only to detect the condition for which patient is coming to see us, but it's also allowing us to provide the treatment if necessary. ការប្រើប្រាស់ endoscopy នេះមិនត្រឹមតែជួយក្នុងការធ្វើរោគវិនិច្ឆ័យប៉ុណ្ណោះទេតែក៏វាជួយក្នុងការព្យាបាលផងដែរ That means that one of the very important endoscopic treatments is, for example, polypectomy. We know that colorectal cancer is one of the most common cancers in the world, but we know that the sequence of growth of colorectal cancer is from normal lining into the polyp up to the cancer which develops. When we detect the polyp through the endoscopic therapy, we are able to remove the polyp and thus prevent the cancer from occurring. អញ្ចឹងគឺថាឧទាហរណ៍ដែលយើងលើកឡើងមកមួយអំពីតកតងទៅនឹងការថតឆ្លុះនេះគឺថាអាចធ្វើរោគវិនិច្ឆ័យផងហើយអាចព្យាបាលផងនោះឧទាហរណ៍នៅក្នុងករណីមហារីកនៅពោះវៀនធំព្រោះមុននឹងឈានដល់ពោះវៀនធំគឺថាវាស្ថិតនៅជាដុំមួយទូចនៅក្នុងពោះវៀនហ
ហើយវាវិវត្តទៅជា polyp បានថាជាដុំមួយហើយបានវិវត្តទៅជាមហារីកអញ្ចឹងបើសិនជាយើងឆ្លុះពោះវៀនទៅឃើញថាមានដុំទូចមួយឬជា polyp តូចមួយនៅក្នុងពោះវៀននេះយើងអាចកាត់វាចោលបានអញ្ចឹងយើងអាចព្រោះការវិវត្តវាយឺតអញ្ចឹងនាំទៅជាមហារីកវាយូរអញ្ចឹងបើសិនជាយើងរកឃើញថានោះគឺជាដុំ polyp មួយគឺយើងអាចកាត់វាចេញបានដើម្បីធ្វើការព្យាបាល I often get a question from the patient, how do I prepare for the endoscopy? The preparation involves, first, the patient needs to tell us what medication he is taking and what are other medical conditions. Some medication may increase the risk for the complication during the endoscopy, especially when the therapy is applied. Patient need to tell us about the medication which prevent the clotting, blood clotting, or prevent the platelets coagulation. Also, it involves the fasting. If we want to check the stomach, patient need to come without taking a breakfast. If there is a plan for colonoscopy, it involves the bowel preparation or bowel cleansing to flush off all the debris which is inside the colon. អ្វីដែលជាសំណួរញឹកញាប់ដែលខ្ញុំតែងជួបជាមួយនឹងអ្នកជំងឺគាត់ចង់សួរថាតើមានការរៀបចំយ៉ាងដូចម្តេចខ្លះសម្រាប់ការឆ្លុះពោះវៀនឧទាហរណ៍អញ្ចឹងអ្វីដែលចាំបាច់នោះគឺថាត្រូវជម្រាបជូនគ្រូពេទ្យអំពីថ្នាំដែលគាត់ប្រើប្រាស់រាល់ថ្ងៃព្រោះឱសថខ្លះវាអាចប៉ះពាល់ដល់អ្នកជំងឺដូចជាការឱសថណាដែលធ្វើឲ្យឈាមមិនកកណាឬក៏ឱសថណាដែលធ្វើឲ្យប៉ះពាល់ទៅដល់កំណត់ឈាមអញ្ចឹងគឺថាក្នុងករណីនេះគាត់ត្រូវជម្រាបជូនគ្រូពេទ្យទី2គឺថាអ្នកជំងឺត្រូវមិនត្រូវបរិភោគអាហារព្រឹកនៅពេលមកមិនត្រូវអាហារពេលព្រឹកទេមកឆ្លុះនឹងហើយក្នុងករណីពោះវៀននោះវាមានលាមកច្រើនអីនេះគឺយើងអាចលាងសម្អាតចេញបានមុនដើម្បីមុនធ្វើការឆ្លុះអញ្ចឹងនេះគឺជាកិច្ចការដែលយើងត្រូវធ្វើព្រោះអ្នកជំងឺក៏តែងតែយើងឆ្ងល់តាក់ទងទាំងការឆ្លុះពោះវៀននេះបើយើងគិតទៅប្រហែលជាប្រហែលម៉ោងមុននឹងការឆ្លុះយើងមិនទទួលទានអាហារ How many time that we have to do fasting? Before the gastroscopy and before the colonoscopy, we require at least 6 hours fasting. យ៉ាងហោចណាស់ក៏6ម៉ោងដែរយើងត្រូវញ៉ាំអីហ្នឹងមុនធ្វើបាទ The other question which I normally get from the patient, whether it's a safe and what is the risk for this procedure. I usually tell my patients it's a generally safe procedure as we do it as an outpatient procedure, especially if only diagnostic procedure is involved. Patient is normally sedated, so he feels comfortable, and while he sleeps, we will check the stomach or do the colonoscopy to check the colon. If any special therapy is required, like for example the biliary or pancreatic endoscopy, we admit the patient after the treatment for overnight. Otherwise, it's a very simple procedure. បាទអញ្ចឹងគឺថាជាទូទៅគឺថាការធ្វើ endoscopy ហ្នឹងគឺជាវិធីសាស្ត្រមួយគឺថាងាយស្រួលមានសុវត្ថិភាពហើយយើងធ្វើសម្រាប់អ្នកជំងឺដែលមកពីគ្រោះជំងឺបានគឺថាដូចថាមកសម្រាប់ការធ្វើរោគវិនិច្ឆ័យអញ្ចឹងអ្នកជំងឺគាត់ទៅមកគាត់ប្រើឱសថឲ្យគាត់រៀងល្ងុយបន្តិចដើម្បីងាយស្រួលធ្វើកុំឲ្យគាត់ក្អួតកុំឲ្យគាត់អីអញ្ចឹងគឺថាឲ្យគាត់រៀងសង្ងំបន្តិចកុំឲ្យគាត់ភ័យផងអញ្ចឹងគឺថាពេលហ្នឹងអ្នកជំងឺអាចដឹងខ្លួនវិញបានហ្នឹងការធ្វើរោគវិនិច្ឆ័យដោយឡែកនៅពេលនោះគឺយើងអាចឆ្លុះកាពះឆ្លុះពោះវៀនឲ្យបានក្នុងការពិនិត្យរកមើលរោគវិនិច្ឆ័យបើសិនជាតកតងទៅនឹងការព្យាបាលដែលត្រូវការប្រើប្រាស់ endoscopy នេះឧទាហរណ៍ដូចជាការឆ្លុះមើលលំពេងមើលអីជាដើមនេះគឺថាអ្នកជំងឺជួនកាលអាចត្រូវសម្រាប់មួយយប់អញ្ចឹងនេះគឺជាអ្វីថាកិច្ចការនេះវាមានសុវត្ថិភាពហើយមិនជាការលំបាកឲ្យស្មុគស្មាញទេបាទចាអរគុណណាស់ឥឡូវនេះពេលវេលាយើងបោះបាត់ទៅហើយអញ្ចឹងសូមលោកស្រីចាំដិតសរុបពីផលប្រយោជន៍នៃការព្យាបាលដោយ endoscopy ដោយសង្ខេបចំនួន2នាទី Endoscopy is the very important modality, especially in the hand of the gastroenterologist, because it will allow us to diagnose and treat the common digestive problem. Without endoscopy, we won't be able to tell the patient the exact diagnosis, exact prognosis, and offer the proper therapy. Endoscopy, of course, serves also as a therapeutic tool. If the patient is coming with a certain very serious condition for which he needs, let's say, surgery, and endoscopy is prerequisition, for example, for the clearance of the biliary tree, for the stop of the bleeding, for certain procedure to prepare the patient and stabilize for further treatment. បាទអញ្ចឹងគឺចង់សរុបមកវិញថា endoscopy នេះគឺមានសារៈសំខាន់ណាស់ជាពិសេសសម្រាប់គ្រូពេទ្យក្រពះពោះវៀនហ្នឹងក្នុងការធ្វើរោគវិនិច្ឆ័យក៏ដូចជាការព្យាបាលបើសិនជាគ្មាន endoscopy ទេគឺថាយើងមិនអាចទាយពី
prognostic นะครับពីទស្សន៍ទាយពីដំណើរប្រព្រឹត្តទៅនៃជំងឺតើតើវាធ្ងន់ធ្ងររបៀបណារោគវិនិច្ឆ័យពិតប្រាកដហើយជាពិសេសទៀត endoscopy ក៏ជួយនៅក្នុងការក្នុងករណីដែលជំងឺធ្ងន់ធ្ងរខ្លះឧទាហរណ៍បង្ឈប់ការបង្ហូរឈាមការហូរឈាមនៅក្នុងសរីរាង្គខ្លះដែលយើងអាចជួយបានភ្លាមអញ្ចឹងដើម្បីឲ្យអ្នកជំងឺមានដំណឹងមកវិញអញ្ចឹងគឺចំណុចទាំងអស់នេះគឺមានសារៈសំខាន់របស់ endoscopy នេះបាទ ចាអរគុណណាស់លោកស្រីវិជ្ជបណ្ឌិតតែហ្នឹងកិច្ចសន្ទនាយើងក៏ឈានចូលដល់ទីបញ្ចប់ហើយដូច្នេះមុននឹងយើងគោរពលាពីទស្សនិកជននៅពេលនេះនេះខ្ញុំចង់ឲ្យលោកស្រីវិជ្ជបណ្ឌិតផ្ដល់ជាអនុសាសន៍ខ្លះចាហើយបន្តមកលោកវិជ្ជបណ្ឌិតកំអាងក៏សូមចូលរួមផ្ដល់ជាអនុសាសន៍ផងដែរចាសូមជម្រាប My take-home message will be that every condition require the good cooperation or collaboration between the patient and the doctor. Every patient has to be properly checked, examined, investigated and treated based on the current knowledge and current available medication. អញ្ចឹងអ្វីដែលជាការផ្ដាំផ្ញើរបស់លោកស្រីវិជ្ជបណ្ឌិត Andrea គឺថាកិច្ចការដែលល្អប្រសើរបំផុតគឺកិច្ចសហប្រតិបត្តិការល្អប្រសើររវាងគ្រូពេទ្យជាមួយអ្នកជំងឺនោះគឺជាការតាមដានការពិនិត្យរកមើលជំងឺហើយនិងការព្យាបាលទៅឲ្យបានទាន់បច្ចេកវិទ្យាទំនើបដែលយើងអាចមាននៅក្នុងការព្យាបាលទាំងអស់នេះគឺជាមធ្យោបាយល្អប្រសើរបំផុតដែលជួយឲ្យសុខភាពយើងមានការប្រសើរឡើងបាទខ្ញុំនៅតែអ្វីដែលខ្ញុំចង់បានសំខាន់នោះគឺថាការបង្ការទាំងអស់គ្នាគឺយើងតាក់ទងទៅនឹងជំងឺថ្លើមទាំងអស់នេះពិតមែនទៅថាថ្លើមសេមិនទាន់មានវ៉ាក់សាំងបង្ការប៉ុន្តែយើងមានការបង្ការសម្រាប់ថ្លើមផ្សេងទៀតដូច្នេះទោះបីជាយើងមានថ្លើមសេក៏ដោយគឺថាការបង្ការនៅតែមានចាំបាច់សម្រាប់អេតិទូត A ឬក៏ B ឬក៏អីផ្សេងទៀតហើយការចាក់វ៉ាក់សាំងបង្ការបានគ្រប់គ្រាន់នេះគឺជាអ្វីដែលកិច្ចការដែលយើងត្រូវធ្វើទាំងអស់គ្នាហើយបើសិនជាយើងមានជំងឺផ្សេងទៀតត្រូវតែរស់រានទៅឲ្យគ្រូពេទ្យគាត់ជួយពិនិត្យព្យាបាលដូចជាការមតិតាមផ្ញើរបស់លោកស្រីវិជ្ជបណ្ឌិត Andrea ចឹងបាទចា៎លោកវិជ្ជបណ្ឌិតខ្ញុំបញ្ហាជំងឺថ្លើមនេះយើងអាចចាត់ទុកថាជាដំណពូជបានដែរទេមានទេបញ្ហានេះមិនមែនជាជំងឺដំណពូជទេបាទព្រោះថាដំណពូជគឺថាកើតហើយទៅនៅណាក៏ឆ្លងដែរប៉ុន្តែជំងឺនេះវាអាចឆ្លងតាមរយៈឈាមពីម្ដាយមកកូនដូចជាពីចឹងវាជាជំងឺឆ្លងតាមឈាមទេបាទអញ្ចឹងកត្តាឆ្លងនេះមានដែរវាគ្មានហ្សែនអីបញ្ជាក់ថានេះគឺជាថ្លើមឆ្លងដែលតាមរយៈហ្សែនគឺគ្មានទេវាឆ្លងតាមឈាមអញ្ចឹងគេហៅជាជំងឺឆ្លងមិនមែនជាជំងឺដំណពូជទេបាទគឺថាបើសិនជាយើងអាចមានវិធីអីទប់ទល់ឧទាហរណ៍ចាំបាច់អីអញ្ចឹងមួយចំនួនទៅគឺយើងអាចទប់ស្កាត់ការឆ្លងបានចាគឺចឹងសំខាន់គឺថាយើងត្រូវតែការពារប្រសើរជាងព្យាបាលចាអរគុណលោកចាបណ្ឌិតចឹងថ្ងៃនេះយើងបានទៅជជែកវិភាសាពីបញ្ហាជំងឺក្រពះពោះវៀនថ្លើមនិងបំពង់រំលាយអាហារដូច្នេះសង្ឃឹមថាលោកអ្នកនឹងទទួលបាននូវចំណេះដឹងមួយចំនួនពាក់ព័ន្ធនឹងការងារដែលយើងបានធ្វើថ្ងៃនេះអញ្ចឹងលោកវិជ្ជបណ្ឌិតកំអាងចាសូមអរគុណណាលោកស្រីវិជ្ជបណ្ឌិត Andrea ចាអរគុណចាលោកអ្នកជាទីគោរពនិងជាទីមេត្រីចាកិច្ចសន្ទនារវាងនាងខ្ញុំជាមួយនឹងលោកវិជ្ជបណ្ឌិតកំអាងក៏ដូចជាលោកស្រីវិជ្ជបណ្ឌិត Andrea នៅពេលនេះក៏បានបញ្ចប់ហើយនាងខ្ញុំសូមជម្រាបជូនដល់លោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីនៅសកលឧបត្ថម្ភឡើងដោយអង្គភាពផលិត